A Cambodian senior tourism official said the Southeast Asian nation is keen to see more international tourists, especially those from China, hoping their presence can revitalize the post-pandemic tourism industry. ខ្ញុំសូមអំពាវនាវបាទរាជរដ្ឋាភិបាលសាធារណរដ្ឋប្រទេសចិនក៏ដូចជាបណ្ដាប្រទេសនៅក្នុងទីផ្សារអឺរ៉ុបនិងអាស៊ានគឺសូមជួយជំរុញគាំទ្រទៅដល់វិស័យឯកជនជាពិសេសគឺឲ្យមានជើងហោះហើរត្រឡប់មកវិញក៏ដូចជាអ្នកវិនិយោគដើម្បីត្រឡប់មកប្រទេសកម្ពុជាក៏ដូចជាខេត្តពិសេសនោះបាទ According to the official, the 187-kilometer Chinese-operated Nampan-Sihanoukville Expressway helps bring more tourists to his province. ប្រៀបជាមួយផ្លូវចាស់យើងចំណាយពេលវេលាខ្លីជាងមុនហើយសុវត្ថិភាពក៏ដូចជាការចំណាយទៅលើថ្លៃប្រេងហ្នឹងក៏តិចជាងមុនដែរបាទនិយាយទៅចំណេញជាងមុនច្រើនបាទដោយសារយល់ថាផ្លូវលឿនហ្នឹងវាយើងស្រឡះយើងស្រួលបើកអញ្ចឹងណាសុវត្ថិភាពហើយយើងចង់ចេញដំណើរយើងធ្វើដំណើរតាមផ្លូវហ្នឹងលឿនទាន់ចិត្ត Tourism is one of the four pillars supporting Cambodia's economy. Cambodian Prime Minister said last month that the country recorded 5.45 million international tourist arrivals in 2023, generating a gross revenue of $3.08 billion.